เราแว่นๆเป็นหมอกปีเอ้ยอ่อยมือเลยบัดด่าไรบัดมันบองเห็นจูเกย์มาคายมาเมินพอดปีมาเมินนั่งเตยเข้มเกย์เกย์หายเข้มเอาเข้มติงเยอะเตยจากเกย์นั่งเกย์หายติงเยอะเข้มทานเข้มหมดมีลอยเตยมีลอยติงเตยខ្ញុំដោះស៊ីដោះមួយថ្ងៃស៊ីមួយថ្ងៃនេះខ្ញុំទៅបានលុយណាទិញក៏អើយគាត់ថារាប់ឲ្យគាត់ទៅក៏ខ្ញុំរាប់បានផ្ទះនឹងនៅទៅរាប់7ខែ20ថ្ងៃបានរួចគេខ្ញុំហូបអស់ហើយតគួនពីបឹងដើរបេះតែតគួនស្លកូនស៊ីទុកលុយរាប់ឲ្យគេចាំកូនធំអស់ចាំចៅទៀតហើយសូតែខ្លួនឯងជាខ្លួនឯងអ្នកຕົកមេរោគទៀតប្រើឆ្នាំរងថ្ងៃឆ្នាំលេបមួយថ្ងៃ6ដងលឹមឡើងចឹងលេបឆ្នាំលើឈាមមួយគ្រាប់ម៉ោង8លេបឆ្នាំពយាដល់ល្ងាចម៉ោង6លេបឆ្នាំផ្លូវចិត្តចេះតែលេបទៀងទាត់ចឹងទៅចេះតែរស់ទៅអ្នកខ្លះលេបបាត់ទៀងទាត់ស្លាប់បាត់អស់ទៅអស់ជាច្រើនណាតាំងពីជំនាន់ខ្ញុំមកហ្នឹងចូលពេទ្យ72នាក់ប៉ុន្តែឥឡូវហ្នឹងនៅតែម្នាក់ឯងទេអូនមកណានេះមកមកទឿនេះចាក់ជីងចាក់ឲ្យយាយផឹកមាត់នេះអស់ហើយមិនអីអត់ហូបហ្នឹងទេមកហើយទៅអត់ទៅទៅទៅរកកៅវិញណាត្រូវបានមុខអត់មានទេអ្នកមានគេស៊ីចឹងអង្គុយផ្ទះគេគេមិនអង្គុយគេដេញគេដេញតែមកគេដេញស្រស់ស្រស់មកថាកុំអង្គុយផ្ទះអញចិត្តឆ្លងកូនអញខ្ញុំក៏ឈប់អង្គុយរហូតចេញទៅផ្ទះចូលអង្គុយទៅនឹងចេញពីទៅនឹងចូលទៅផ្ទះអត់ដែលហ៊ានដើរទៅណាផ្ទះគេទេទៅដាក់ CV ក៏គេរើសអើងទៀតគេថាយើងឈឺខ្ញុំតូចចិត្តខ្លួនឯងណាមិនដឹងធ្វើម៉េចសុំតាណាក៏មិនបានចង់ធ្វើលៀងចឹងទៅបានប្រាក់ខែខ្លះរកអេតចាយខ្លះទៅព្រោះអីធ្វើតែ1ម៉ោងទេគេឲ្យ60រៀលប៉ុន្តែដល់ពេលកូនខ្ញុំវាឈប់ធ្វើខ្ញុំទៅធ្វើជំនួសគេឈប់ឲ្យធ្វើទៅរហូតមកខ្ញុំរកអីចាយមួយជីវិតហើយពេលហ្នឹងខ្ញុំដឹងតែគិតថាខ្ញុំអស់អាទេសហ្នឹងតស្លាប់ហើយខ្ញុំក៏មិនចង់បានមានរោគហ្នឹងដែរតែខ្ញុំធ្វើមិនអីវាឆ្លងពីប្តី
ហើយក៏គាត់ស្លាប់ចោលខ្ញុំទៅខ្ញុំក៏នៅតែឯងចាំកូនម្នាក់ឯងគ្មានសល់អីទេសល់តែក្បាលកូននេះអត់មានប្របក្អួតទេតែក្អួតវាយហ្មងហើយលែងទិញឲ្យផឹកទៀតឲ្យក្អកទៅដាច់ខ្យល់ពីរដងឯងមួយទៀតអាយ៉ាវាយហើយអង្គឯងអស់ណាទៀតអស់ហើយនេះបានតែ3ដងទៀតទេត្រូវរកលុយបាក់ឥតមានក៏ខ្ចីបុលគេសិនដែរដើម្បីឆ្នាំលេបបានខ្ញុំនៅខានបានក្រខ្លួនដោយសារតែអញ្ចឹង